yeah មានសង31នឹងហើយស្ដាច់ជេតិថាខ្ញុំក៏ហក់ឲ្យសាស្ត្រាចារ្យដើររកគ្រប់ភពជីកដីដ៏ជ្រៅហោះឡើងលើអាកាសទៅដល់ភពកាយដើរដើរបុកថាសចោះមកផែនដីដើរសួរចាស់ចាស់អ្នកមុខក្រាស់ក៏គេថារកមិនឃើញគេស្វីតអូនបងយកស្វីតអញហើយគេនៅពីអ្នកខ្ញុំនៅម្នាក់ឯងគេមើលតុក្កតាខ្ញុំមើលកំផ្លែងគេក៏សប៊ូឃ្លៀងខ្ញុំក៏បង់តែនហើយស្នេហាយឥឡូវបាក់យកគ្នាមែនហើយទួនខាងបងយ៉ាងណាក៏បងមិនខាងមិនខ្វល់មិនបៃពូកាយខាងប្រអចាន់ហើយនឹងពោពីសំដី